ប្រិមត្តទូតនិកជននេះគឺទស្សនវិជ្ជាសាឡាងឆ្លងទៅរាជធានីភ្នំពេញវិញហើយថ្ងៃមិញនោះទស្សនវិជ្ជាឆ្លងដនៅឯស្រុកលវិអែមខេត្តកណ្ដាលឥឡូវនេះយើងមកឆ្លងដនៅឆ្លងទៅរាជធានីភ្នំពេញវិញបាទដរិទ្ធស័ក្តិបងប្អូនចាំឆ្លងច្រើនបាទខាងមុខឡានពេញបាទឯនោះបាទបន្តិចទៀតហ្នឹងស្ពាននេះតភ្ជាប់រួចបាទស្ពានតភ្ជាប់រួចតែជាសឡាងលេងសើមកវ៉ាលេងសើមកមានញឹកហើយបាទស្ពានកំពុងតែតភ្ជាប់ចិត្តរួចរាល់ហើយបាទស្អាតមែនទែនពេលល្ងាចទឹកភាពពេលល្ងាចតាំងពីព្រលឹមរហូតដល់យប់ធ្វើដំណើរតាមភាគច្រើនគឺតាមផ្លូវទឹកដោយតាមរយៈការឆ្លងដងធ្វើវីដេអូតាក់ទងនឹងការជិះដឆ្លងបាទឆ្លងទៅត្រើយម្ខាងទៀតដូចខ្ញុំបានជំរាបជូនចឹងថ្ងៃមិញគឺនៅលវីអែមហើយល្ងាចចូលមកទីក្រុងភ្នំពេញវិញគឺនៅដរៃស័តឆ្លងទៅទៅកាន់រាជធានីភ្នំពេញវិញច្រើនមែនទែនអ្នករងចាំមានកង់3មានម៉ូតូឡាននៅដរឯកសัตว์ច្រើនណាស់ច្រើនមែនទែនកំពុងចាំឆ្លងមួយជើងមុនមិនពេញទៅឥឡូវចាំឆ្លងជើងទី2បាទបន្តដំណើរទៅមុខទៀតThank you.
đo ai đập bông Thank you.
បាទបងប្អូនប្រជាពលរដ្ឋកំពុងចាំឆ្លងដរបាទឆ្លងដរទីតាំងដរដរនៅស្រុកលវីអែមខេត្តកដាលបាទដូច្នេះមានស្ពានប្រហែលជាបងប្អូនប្រជាពលរដ្ឋស្រួលតែប្រហែលជាពួកគាត់ស៊ាំនឹងអាការរស់នៅប្រចាំថ្ងៃតាមរយៈការឆ្លងដរតាមម៉ូតូកន្លែងឡានតូបាទដរមានឡានតូចឡានធំម៉ូតូកង់